ថ្ងៃនេះបងវាយអារម្មណ៍ញាតិញោមប្រុសស្រីបន្តិចញាតិញោមធ្លាប់ឃើញតែអាត្មាផុសវីដេអូពាក់ព័ន្ធនឹងណាជាមង្គលការណាផុសជាវីដេអូជា content អញ្ចឹងទៅញាតិញោមក៏ធ្លាប់ឃើញតែអញ្ចឹងឥឡូវបងវាយអារម្មណ៍ញាតិញោមមកស្ដាប់សុភាសិតបុរាណយើងដែលគាត់តែងប្រើចាស់ពីដើមណាដែលគាត់តែងប្រើចាស់ពីដើមប្រើពាក្យថាគោលឿនសឹកកស្រីល្អសឹកគូតមានន័យយ៉ាងណាទៅកូនចាស់ណាញាតិញោមឮពាក្យគោលឿនសឹកកញាតិញោមផ្លៅអត់ឆ្ងល់តែឆ្ងល់ស្រីល្អសឹកគូតយ៉ាងម៉េចទៅគេប្រើមិនទៅមិនមែនទេចាំស្ដាប់សិនណានៅក្នុងន័យទីនេះគោលឿនសឹកកចាស់យើងពីដើម10-20 ឆ្នាំមុនគឺគាត់ជួស្រែចង្ការគឺប្រើទៅដោយគោក្របីអត់ដូចយើងជំនាន់បច្ចុប្បន្នទេយើងជំនាន់បច្ចុប្បន្នមានគោយន្តមានអាត្រាក់ទ័រមានស្អីអញ្ចឹងទៅតែជំនាន់ចាស់ពីដើម10-20 ឆ្នាំមុនគឺប្រើគោប្រើក្របីអញ្ចឹងគោណាដែលល្អគេប្រើហើយបើគោណាមិនសូវល្អទេគោនឹងបានន័យថាគោនឹងវាស្ទុកគោនឹងវាកែកគោនឹងវាផៃអញ្ចឹងទៅគេមិនសូវប្រើព្រោះគោខូចអញ្ចឹងគេអត់សូវប្រើទេអញ្ចឹងគោនឹងអត់សូវសឹកកហ្មងទេបានន័យថារោមនៅលើកវានឹងសម្រាប់ត្រូននឹមត្រូនអង្គលអីហ្នឹងគឺអត់សូវរីកវាអត់សូវដាច់រោមអញ្ចឹងបានន័យថាគោអត់សូវល្អគេអត់សូវប្រើទេប៉ុន្តែគោណាដែលល្អគោណាដែលលឿនគោណាដែលស្ទុះគោណាដែលស៊ូម្ចាស់ស្រឡាញ់គោហ្នឹងហើយប្រើគោហ្នឹងអញ្ចឹងគោនឹងមិនសូវមានរោមនៅជាប់កហ្មងទេគោលឿនសឹកកស្រីល្អសឹកគូតស្រីល្អសឹកគូតនៅក្នុងន័យទីនេះបញ្ជាក់ជូនញាតិញោមថាមិនមែនគោមនុស្សស្ត្រីនឹងមិនមែនទេគឺចង់បានន័យថាជាស្ត្រីដែលល្អស្ត្រីដែលចេះរៀបចំទុកដាក់ផ្ទះសម្បែងស្ត្រីដែលល្អគឺជាស្ត្រីដែលចេះទុកដាក់រៀបចំឆ្នាំងចានហើយចុះស្ត្រីអាក្រក់មិនមែនថាស្ត្រីអាក្រក់មិនចេះទុកដាក់ប៉ុន្តែគាត់ថាអត់សូវញាតិញោមអត់សូវចេះទុកដាក់រឿងចានឆ្នាំងអីហ្នឹងរឿងចានឆ្នាំងចក្រានអីហ្នឹងគឺមិនសូវល្អហ្មងទេណាចាស់ពីដើមមុននឹងគាត់ចូលស្ដីដណ្ដឹងអ្នកណាមួយកូនស្ត្រីអ្នកណាមួយកូនក្រមុំអ្នកណាមួយគាត់សម្លឹងមើលតើផ្ទះសម្បែងកូនស្រីនឹងល្អឬអត់ចេះទុកដាក់អត់អតចរិតរឹកពីយ៉ាងម៉េចស័កសមនឹងធ្វើជាប្រពន្ធគេឬនៅចាស់យើងពីដើមគិតគូររឿងហ្នឹងគាត់មិនសូវគិតគូររឿងផ្នែកខាងរូបសម្បត្តិអត់សូវគិតប៉ុន្មានទេមិនមែនថាមិនគិតទេប៉ុន្តែភាគតិចគឺគិតហើយទ្រព្យសម្បត្តិអីហ្នឹងរូបសម្ផស្សហ្នឹងគឺមិនសូវគិតដែរអត់សូវគិតទេមិនមែនថាមិនគិតទេគិតប៉ុន្តែគាត់ភាគតិចអត់សូវគិតជាយកជាធំហ្មងគឺសំខាន់ធំគឺគាត់យកស្ត្រីដែលចេះទុកដាក់ចានឆ្នាំងអញ្ចឹងស្ត្រីដែលចេះទុកដាក់ចានឆ្នាំងគឺថាគូតឆ្នាំងហ្នឹងដុសឡើងអាសឹកណាឡើងអាសឹកដាច់គូតឆ្នាំងណាដាច់ដូចឆ្នាំងអង្គុយរស់ឡើងដាច់ចានដាច់ឆ្នាំងអស់ហើយគូតឆ្នាំងអញ្ចឹងនៅក្នុងន័យទីនេះគឺថាគោលឿនសឹកកអស្រីល្អសឹកគូតកុំយល់ច្រឡំតិចខំមិនជេរអាត្មាអរគុណ